ាត់នេះហើយក៏ទៅហើយក៏ទៅតាមជួបបានបើនៅណាចង់កុំមកឯងនៅចាំតាក់ទងលេខទូរស័ព្ទខ្ញុំ0861565300បាទមកណាចង់តាក់ទងទៅទើលេខតាក់ទងលេខទូរស័ព្ទ0865565300ចាំខ្ញុំដាក់ខាងក្រុមឆាណែលរបស់ខ្ញុំដាក់ខាងក្រុមឆាណែលទៅ